អើខ្ញុំអត់ដែលឃើញទេនេះកុំប៉ះរបងប្រយ័ត្នគ្រោះថ្នាក់គ្រោះថ្នាក់ប៉ុន្តែកន្លែងនេះអរគុណសន្តិភាពហើយបើហាមបើដាក់ផ្លាកហាមចូលអីដែរមើលសុំអីដែរកុំប៉ះរបងប្រយ័ត្នគ្រោះថ្នាក់មើលហាមបាទបបអូនយើងអញ្ចឹងមិនដឹងថារបងប្រកបដោយដេឆក់យើងមិនដឹងណាព្រោះឆក់ក្មេងក្មេងរែកដោឆក់ងាប់មួយអញ្ចឹងគឺរបងរែកដេឆក់ក៏យើងមិនដឹងដែរនេះកំប៉ះរបងប្រយ័ត្នគ្រោះថ្នាក់មើលភាកស្លោកហើយមុននេះខ្ញុំគ្រាន់តែដើរចូលបន្តិចមកកន្លែងនេះបាទគឺមានប្រើភាសាគេហៅថាបានធ្វើមន្ត្រីខ្លាចគេដើមតំណែងសំដីដោយអាចអត់ឃើញមួយហ្នឹងអត់ទេណាធ្វើការបើខ្លាចធ្វើជាមន្ត្រីត្រូវប្រើសម្ដីល្អជាមួយប្រជាពលរដ្ឋកុំបានធ្វើសម្ដីធ្វើជាមន្ត្រីសម្ដីដូចអាចឆ្កែណាអត់មានលេខសាច់មិនហៅបានទេណាក្នុងនាមជាមន្ត្រីត្រូវប្រើសម្ដីមានក្រមសីលធម៌ជាមួយប្រជាពលរដ្ឋមិនមែនបានតាំងខ្លួនជាមន្ត្រីអាចខ្លួនជាមន្ត្រីសម្ដីដូចអាចឆ្កែទេនេះនិយាយទៅមន្ត្រីមួយចំនួនទេណាហើយខ្ញុំមកនេះគឺមកផ្សាយនៅមុខប្រៃឈើចង់បកស្រាយសុំការអនុញ្ញាតបកស្រាយគេលោកខ្ញុំផ្សាយលើខប់ប៉ណ្ណឹងអហ៊ុនព្រោះខ្ញុំមានអំណាចណាងពីឯកសារពីរដ្ឋបាលខាងស្ទឹងត្រែងមកមកឈើឡើងនោះកុំឡើងឡើងឡាំតបងប់នេះក៏ផ្លូវសាធារណៈដែរផ្លូវសាធារណៈណាក៏សម្ដាំថាបើសិនជាបានខ្លួនធ្វើជាមន្ត្រីហើយសូមសម្ដីឲ្យមានក្រមសីលធម៌ណាស់វិជ្ជាជីវៈអល្អមកឈើឡើងកុំឈើគេបេចយ៉ាងគេហើយកំប៉ះរបស់មកយកខ្លួនថាអស់នៅជាងជាងបបយើងជាងជាងដែរគាត់រើសរើសឃ្លាំងនៅខេត្តស្ទឹងត្រែងហើយការរើសឃ្លាំងក៏មានខាងមន្ត្រីជលផលប្រៃឈើគេនេះដែរមានតាមដានដែររើសពេលរើសឃ្លាំងបងបាទមានមានដែរមានអញ្ចឹងពេលរើសឃ្លាំងបងអ្នករើសមែនដែរណាបាទមែនច្បាស់ទេបាទរើសឲ្យលីឡើងឡើងខ្លួនឯងទៀតរើសឲ្យលីឡើងខ្លួនឯងទៀតហ្នឹងហើយអារសំសួរពេលដែររើសឃ្លាំងតាមមានមន្ត្រីរដ្ឋបាលប្រៃឈើគាត់តាមដានអីមើលអត់មានអញ្ចឹងបាទមានបាទហើយចូលបងឆ្ងល់ទៅចូលហេតុអ្វីរើទៀះហើយសម្រាប់អំដងខាងត្បូងខ្ញុំចាប់ទៀតឆ្ងល់ទេខ្ញុំឆ្ងល់ដែររើឃ្លាំងចាស់ទេអ្វីដែលខ្ញុំឆ្ងល់មួយទៀតហេតុអ្វីបានទម្លាក់ឈើតែខ្លួនគាត់ធ្វើរបាយការណ៍តែខ្លួនគាត់មិនអនុញ្ញាតឲ្យម្ចាស់ឈើចូលមើលតាមដានការងារហ្នឹងឆ្ងល់ទេបងមានឆ្ងល់អត់មានឆ្ងល់មូលហេតុអីដែលបានថាចាប់ឈើយ៉ាងកញ្ចាស់ណាចាប់ឈើយ៉ាងកញ្ចាស់របស់ជាពរដ្ឋដែលរុះរើឃ្លៀងពីខេត្តស្ទឹងត្រែងបាទត្រូវទទួលស្គាល់ដោយខាងខណ្ឌរដ្ឋបាលព្រៃឈើរបស់ខេត្តស្ទឹងត្រែងណាគេទទួលស្គាល់គេរួមចំនួនអីយ៉ាងម៉េចយ៉ាងម៉េចគេកត់ហើយអស់ហើយក៏ប៉ុន្តែទទួលស្គាល់ដោយមេឃុំទៀតបាទអត់ទេមេឃុំចេះខ្ញុំនិយាយឲ្យស្គាល់ណាមេឃុំនៅខាងខេត្តត្បូងឃ្មុំគាត់ធ្វើលិខិតទៅខាងអាជ្ញាធរស្ទឹងត្រែងគឺដល់សវ័យស្រុកខាងបងឈ្មោះហ្នឹងអញ្ចឹងហើយស្រុកទៀតហីដល់សវ័យស្រុកដើម្បីស្នើសុំលើក្រាំងហ្នឹងបាទបាទសុំការនេះលើក្រាំងពីស្ទឹងត្រែងហ្នឹងហ្នឹងបាទបាទដល់សវ័យស្រុកហើយយើងទៅដល់ហ្នឹងសុំមេភូមិមេឃុំគេគេសញ្ញាឲ្យបានយើងហេតុរុះអញ្ចឹងបាទហើយមេព្រៃគាត់ចាញ់ច្បាប់ឲ្យរុះបានយើងរុះហើយរឿងហ្នឹងបាទបាទអញ្ចឹងយើងមានឯកសារយើងខំប្រជាពលរដ្ឋខំស្វាស្វែងរកអ្នកច្បាប់ដើម្បីរុះរើក្រាំងដោតដោតទីតាំងពីខេត្តស្ទឹងត្រែងមកខេត្តត្បូងឃ្មុំបាទមកខេត្តត្បូងឃ្មុំចោលហើយរបីឡាយបានជាច្បាប់ទៅជន់កកគាត់ថែមតើមានភាពយុត្តិធម៌ទេមិនត្រឹមតែប៉ុណ្ណោះឬមិនទាន់បានប្រមាណភាគរយទេណាស់ស្រាប់តែវាយតម្លៃថាធ្វើរបាយការណ៍ខ្លួនឯងថាឈើថ្មីមិនត្រឹមតែប៉ុណ្ណោះគឺចាប់ប្រជាពលរដ្ឋ2នាក់ទៀតដាក់ពន្ធឃុំខ្លួនបាទឃុំខ្លួន
តើភាពយុត្តិធម៌នៅត្រង់ណាសម្រាប់ប្រជាពលរដ្ឋណាហើយខ្ញុំសូមបញ្ជាក់ទៅណាខ្ញុំមកមកតិចច្រឡំទៅលួចឈើអត់អត់ទេខ្ញុំអត់មានចេតនាលួចឈើមកឯងទេហើយកំថាលោកឯងសូមគេសិនអញ្ជើញខ្ញុំទៅចូលកន្លែងអូវិសល្អៗខ្ញុំចង់ទៅបងកន្លែងនេះខ្ញុំអត់ចង់ចូលទេហើយខ្ញុំមកនេះក្នុងនាមជាអ្នកសារព័ត៌មានបើអនុញ្ញាតឲ្យចូលដើម្បីថតយុត្តិភាពតើឈើចាស់ឬឈើថ្មីត្រូវតែចូលរួមមួយអ្នកខ្សែដើម្បីបង្ហាញមហាជនឲ្យបានដឹងលើមិនមែនធ្វើតែឯងលបាយការតែឯងរើតែឯងលបាយការតែឯងតាមតែធ្វើចិត្តឯងចោលប្រកាន់តែឯងងាប់ជីវរដ្ឋអាហ្នឹងណាឥឡូវមកតាំងពីរើតាំងពីចាំមកដល់ពេលនេះតើអនុញ្ញាតឲ្យអ្នកខ្សែទៅចូលដើម្បីបន្តយកភាពនៅមានតែចូលរកៀកដេញវិញដេញវិស័យណាគឺរដ្ឋបាលប្រៃឈើខេត្តត្បូងឃ្មុំបបអូយើងបើសិនជាមានមន្ត្រីមួយចំនួនថាក្រុមជាសម្ដីដោយអាចការអញ្ចឹងខ្ញុំមិនដឹងនិយាយដល់ម៉េចទេចឹងបានគេស្អប់មន្ត្រីមួយចំនួនតូចហើយធ្វើឲ្យប៉ះពាល់ទៅដល់កិត្តិយសមន្ត្រីមួយចំនួនធំដែលគាត់ខំបម្រើប្រជាពលរដ្ឋហើយខ្ញុំធ្លាប់ជួបហើយស្នាក់ដឹកនាំមកមកអីគេច្បាស់គឺសម្ដីគេគឺល្អណាស់មិនមែនឲ្យអស់លោកមួយចំនួនបានធ្វើជាមន្ត្រីសម្ដីអាចទេអ្នកខ្លះបានធ្វើជាមន្ត្រីមិនទាន់នឹងស្អីទេលិចកំណត់ពីប្រជាពលរដ្ឋការធ្វើមិនដំបូងណាកសិកតាំងខ្លួននឹងបម្រើប្រជាពលរដ្ឋធ្វើមិនទាន់នឹងស្អីទេពឹងត្រង់ធ្វើបាបប្រជាពលរដ្ឋកុំធ្វើអញ្ចឹងឥឡូវបបអូយើងនេះសាក់ជាងជាងបបអូយើងសាក់ជាងមែនតើគេមិនជួលមកទេណាជាងមែនតើណានេះរុងរឿងមកនៅរឿងទាំងអស់នេះបាទ2ថ្ងៃ3ថ្ងៃទាំងនោះទៅឡើងឡានមកនោះមកហើយហ្មងអូមកហើយមកហើយមកតាំងជាមួយឈើនឹងទៀត4ថ្ងៃបងហើយមួយឈើទាំងអស់គ្នាជិះជិះមកលើឈើអស់គ្នាហ្នឹងហើយទីឡានក្រហ្វេងចឹងគឺដឹកសឹងវាឈើខ្ពស់វាជិះវាបង្កើតហើយបងសុំសួរបងឯងហ៊ានស្បត់ទេថាឈើទាំងអស់គឺឈើឬឃ្លាំងហ៊ានស្បត់ទេហ៊ានស្បត់ឈើឬឃ្លាំងកាប់ពេតវាលីឡើងខ្លួនឯងទៀតអត់ក្រុមការងារទៅយកធូបមកបាច់មកហើយឲ្យមន្ត្រីស្បត់ផងកុំឲ្យឈើរបាយការណ៍ភូផងហកមកស្បត់ជាមួយគ្នាហើយធ្វើតែឯងរបាយការណ៍តែឯងសម្លាប់ប្រជាពលរដ្ឋចាប់ប្រជាពលរដ្ឋដាក់គុកឯងគូឡើយមុនឲ្យឃុំខ្លួនណាហើយខ្ញុំមកនេះគឺខ្ញុំបើខ្ញុំមិនមែនមកចិត្តមកផ្សាយទេណាព្រោះខ្ញុំយកទៅតាមឯកសារមេព្រៃនៅខេត្តសឹងត្រែងគាត់ចេញលិខិតរាប់កន្ទុយឈើប្រហែលគាត់មានទេតាហើយចុះគាត់ដំណើរឯកសារហើយរបាយការណ៍គាត់នេះរបាយការណ៍ទៅមិនបាច់សបាយទេនេះចាំជួបគ្នាសបាត់ទាំងអស់គ្នាទៅអស់សបាត់ទាំងអស់គ្នាទៅអើយបើហាកាមិនសបាត់ទេសបាត់ទៅគ្នាឯងគេរត់ដល់គេហ៊ានសបាត់គេហ៊ានសបាត់ហើយសបាត់ហើយអីសបាត់ទៅដៃខ្លួនឯងមែនរឿងខ្លួនឯងមែនរឿងខ្លួនឯងមែនរឿងឃ្លាំងខ្លួនឯងមែនរឿងឃ្លាំងខ្លួនឯងអញ្ចឹងបងសុំសួរមួយប្រភេទឈើថ្មីឈើចាស់នេះរបាយការណ៍របាយការណ៍ឈើថាឈើថ្មីនេះអានឹងឈើប្រភេទអីឈើដល់នេះឈើມັນស្គាល់តែប្រភេទឈើបើដល់ឈើចាស់ឬឃ្លាំងទាំងអស់ហ្មងចង់និយាយថាឈើវានៅក្នុងម្លប់ដល់ពេលនៅក្នុងម្លប់ដល់ពេលវានៅក្នុងម្លប់វាអត់ដឹងថាឈើនេះទេគាត់ថាឈើហ្នឹងវាប្រភេទឈើនៃក្នុងទាំងអស់ព្រោះអីឈើយើងសັດតែកម្រាកម្រាហ្នឹងអាចមានឈើប្រឡំចូលបានទេបើឈើឥឡូវហ្នឹងសັດតែស្ដើងឯឈើហ្នឹងវាអាចជាង10ឆ្នាំហើយអញ្ចឹងអត់អាចប្រឡំមកបានទេហើយឈើហ្នឹងវាធម្មតាឃ្លាំងគេវាយទីគូល1 2ក្រាលកាលអនុទេសតែកម្រាកម្រាណែអត់មានឈីណាអញ្ចឹងបាទហើយអាកដាក្រាលហ្នឹងវាយគោល1 2 1 2ហើយវាយទប់ទេដើម្បីលើកកឡុងលើកអីដាក់លើកឃ្លាំងហ្នឹងអូចាក់ឃ្លាំងដាក់កឡុងនេះអញ្ចឹងទាំងឃ្លាំងយើងស្តុបកឡុងតាឃ្លាំងស្តុបកឡុងខែកឡុងស្តុបកឡុងខែ
ស្វាយស្ទប់ស្វាយអញ្ចឹងណាអូហើយមូលហេតុនេះបើលេងដាំត្រឡងលេងដាំស្វាយយើងលេងធ្វើនៅនោះហើយអញ្ចឹងយើងស្នើសុំពីស្រុកយើងអញ្ចឹងសុំមករស់មកធ្វើផ្ទះនៅស្រុកវិញយើងលេងនៅនោះហើយឃ្លាំងយើងធ្វើ10ឆ្នាំជាងហ្នឹងចឹងហើយបងសុំសួរអារម្មណ៍មួយបងបងខំរតនាខ្លះការបងធ្វើរើឃ្លាំងហ្នឹងតើបងសុំការអនុញ្ញាតនៅដល់ណាខ្លះមកអញជិះបានទេដឹងទេអេខ្ញុំជិះជាងឯងគាត់តែគាត់អ្នកម្ចាស់ហ្នឹងគាត់សុំអនុញ្ញាតតាំងពីឃុំស្រុកនៅនៅយើងហ្នឹងណានៅខាងអូរឹងអូវហ្នឹងដើម្បីស្នើយកទៅឲ្យឲ្យខាងមេប្រៃគេអីគេធ្វើសបត់ឲ្យចឹងហើយមានឃើញមេប្រៃចុះតាមដានអីអត់គាត់ទៅរហូតតែមេប្រៃគាត់ចុះឡើងចុះឡើងគាត់ទៅថតពេញនោះដែលមុនយើងចាញ់គាត់ថតឆ្អែតបានគាត់ឲ្យយើងចាញ់ចឹងចុះថតឲ្យគាត់បើតាមមើលទៅដូចឯកសារដែលវកការរបស់រាប់ចំនួនឈើដែលចាញ់ដោយប្រៃឈើនៅខេត្តសមុទ្រសន្ត្រៃចឹងបាទគាត់សិតតែរាប់ទេផ្ទួងប្រមាណសលឹកគ្នាប្រមាណសលឹកក្តារអញ្ចឹងប្រមាណសលឹកអាក្តារអាឈើក្រាលធ្វើអនុនឹងប្រមាណសលឹកគាត់រាប់ឲ្យទាំងអស់ចឹងបាទគាត់រាប់ហើយគាត់ទៅសេងក្តារឲ្យយើងដែលចាញ់មកមានក្តារនៅក្នុងតាចឹងឥឡូវក្តារណាក្តារនោះក្តារនៅលើប៉លីសឥឡូវនៅលើខាងប៉លីសគាត់យកទៅមើលអត់ចឹងដឹងជាគាត់មើលឲ្យគាត់ឲ្យវិញហើយមិនដឹងទេខ្ញុំអាពេលដែលនេះហ្នឹងខ្ញុំចុះទៅផ្ទះចឹងណាអត់ដឹងថាគាត់ឲ្យក្តារនឹងវិញទេចឹងពួកខ្ញុំជាងខ្ញុំនេះខ្ញុំចុះទៅផ្ទះតែខ្ញុំមិនទៅនៅអីនេះជាងមួយថ្ងៃមួយថ្ងៃខាតតែមួយថ្ងៃដាច់បាយបាទចឹងបាទនេះគាត់ជាងជាងគាត់អ្នកដារុះរុះផ្ទាល់ហ៎ខ្ញុំមេជាងអូមកមេជាងហ៎បាទបាទខ្ញុំអ្នកចាត់កម្លាំងឲ្យទៅរុះខ្ញុំអ្នកមេជាងមើលការខុសត្រូវអីចឹងណាចឹងបាទណាបងប្អូនអាទូរទស្សនិកជនឲ្យមកផ្សាយនេះដោយសារតែខាងរដ្ឋបាលព្រៃឈើខេត្តត្បូងឃ្មុំណាមានការខាត់រថយន្តមួយគ្រឿងដឹកឈើរើផ្ទះរើឃ្លាំងចេញពីខេត្តស្ទឹងត្រែងមកខេត្តត្បូងឃ្មុំហើយការរើនោះក៏មានការទទួលស្គាល់ដឹងលើពីអាជ្ញាធរមូលដ្ឋានហើយការដឹកជញ្ជូនឈើនេះក៏មានការទទួលស្គាល់ចេញពីរដ្ឋបាលព្រៃឈើខេត្តស្ទឹងត្រែងផងដែរទទួលស្គាល់ថាពិតជាឈើរើផ្ទះណាគឺវាមិនមែនឈើថ្មីឈើរើផ្ទះចឹងក៏ដោះដូរទីតាំងពីកូនដៅស្ទឹងត្រែងមកទឹកដីខេត្តត្បូងឃ្មុំក៏មកដល់ចិត្តដល់ផ្ទះហើយដឹងណានៅខេត្តត្បូងឃ្មុំបែរជាខាងមន្ត្រីរដ្ឋបាលព្រៃឈើចាប់ឈើនេះយកមកដើម្បីរុះរើដើម្បីជួបបណ្ឌិតប៉ុន្តែរូបបណ្ឌិតបានថ្ងៃមុនដំបូងបើខ្ញុំទទួលបានព័ត៌មានរើបានតែ 30% ទេខាងមន្ត្រីរដ្ឋបាលព្រៃឈើខេត្តត្បូងឃ្មុំបាទគឺធ្វើកំណត់ហេតុចោតប្រកាន់តែឈើថ្មីរួចហើយខត់ខ្លួនប្រជាពលរដ្ឋដែលនៅមកមើលនេះគឺ2នាក់រឹកឈើនេះប្រព័ន្ធរឹកឈើនេះ2នាក់យកទៅឃុំ2ថ្ងៃហើយ2ថ្ងៃឃុំ2ថ្ងៃមួយយប់មួយថ្ងៃហើយណាមួយយប់មួយថ្ងៃបាទមួយយប់ថ្ងៃទាំងរោគភិបអយុធធម៌បំផុតនេះខ្ញុំទទួលបានព័ត៌មានណាហើយចំណែកតាមរបាយការណ៍មន្ត្រីដែលខាងរាយការណ៍ថាស្អីគេក្រាន់តែឈើរៃបានតែ 30% ទេបែរជាវាយតម្លៃថាក្រាន់តែឈើដែលថ្មីនឹងគឺ50គីប50គីបជាងឯង50គីបនឹងគឺ50គីបហើយឡាននេះដឹកឈើយ៉ាងច្រើន30គីបបាន30ឯងអត់ដឹងដែរខាងឡានហើយ30គីបបែរឈើថ្មីក៏របាយការណ៍ខ្លួនគាត់គឺ50គីបបាត់ទៅហើយហើយបងប្អូនយើងជាមិនអាចចូលថតបានទេបើគេមិនអាចចូលថតអញ្ចឹងខ្ញុំចង់គាត់ថាទៅបង្ហាញឲ្យបងប្អូនយើងទាំងអស់ឲ្យតើឈើថ្មីចាស់កុំខ្លាចបើឈើថ្មីថតឃើញថ្មីហើយមិនខ្ញុំឃើញរូបភាពមួយស្លឹកតាមរបាយការណ៍របស់ថាជារដ្ឋមន្ត្រីក្រសួងកសិកម្មហ្នឹងទេថតលើឡានហ្នឹងដោយសារតែរៀបនៅលើហ្នឹងហើយវាភ្លៀងត្រូវតែភ្លៀងទៅថតហ្នឹងវាឃើញចាំងចាំង
បាទតែឃើញថាធ្វើថ្មីដោយសារវាត្រូវទឹកភ្លៀងវាឡើងបៀមឡើងពណ៌បាទអញ្ចឹងមកហ្វេសនោះធ្វើឲ្យរបាយការណ៍មកប៉ុស្នោះឈើទៅតែបាន 30% ទេបែរជារបាយការណ៍គ្រាន់តែឈើថ្មី 50 គីឡូឥឡូវហ៊ានទេហ៊ានទេឥឡូវនេះក្នុងនេះខ្ញុំមានសាររត់ព័ត៌មានហ៊ានទេហ៊ានទេអ៊ំឲ្យចុះទៅមើលផ្ទាល់ទាំងជាងព្រោះអីគាត់ស្គាល់ឈើព្រោះឈើគាត់រើអញ្ចឹងគេលោតដាក់ឈើអីផ្សេងពីលើទៀតដើម្បីមូលបង្កាច់ទៅលើម្ចាស់ឈើនេះលេខចំណងងប់អញបងឈ្មោះអីដែរបងសុវត្តវត្តរស់នៅណាដែរនៅមន្ទួលនៅឃុំអីគេស្រុកអីគេស្រុកអូរកៅឃុំនំរលខេត្តបងឃុំខេត្តបងឃុំអូអញ្ចឹងជើងចេញពីទឹកដីខេត្តត្បូងឃុំទាំងអស់ដែរបងឃុំទាំងអស់អូដល់នងបងរស់រើដល់នងតាល់មកព្រោះតាល់បដ ாய் បាទនឹងសាជើងទាំងអស់មកអស់នេះជើងអស់ហើយជើងសាជើងទាំងអស់ដែរណាជើងទាំងអស់ជើងរស់រើទាំងអស់ជើងរស់រើទាំងអស់បាទហើយជាបាទឈើរើឃ្លាំងមែនដែរនេះរើឃ្លាំងអញ្ចឹងបើសិនជាខាងមន្ត្រីរបាយព្រៃឈើអាចសុំការបកស្រាយឬបំភ្លឺសាក់សៃអាចបំភ្លឺជាមួយជើងបានទី1អាចបំភ្លឺជាមួយមន្ត្រីព្រៃឈើខាងសន្ត្រៃបានទៀតព្រោះគាត់តាមដានការងារហ្នឹងបំភ្លឺទៅក៏មិនអាចឲ្យចាប់ប្រជាពលរដ្ឋខ្ញុំមកផ្សាយរបស់យើងខ្ញុំមិនមែនជាមកផ្សាយទេបើសិនតែឯកសាររបស់គាត់ខំរត់តាមពីអាជ្ញាធរភូមិឃុំស្រុកបាទគ្រប់គ្រងណាស់ទៅដល់នោះក៏បានបញ្ជាក់ទូស្គាល់ដឹងលឺឲ្យដឹងពីអាជ្ញាធរភូមិថាអាជ្ញារោបានរើដល់ពេលរើការរើទីសាទឲ្យខាងមន្ត្រីរដ្ឋបាលប្រៃឈើតាមដានទៀតគេលួចថាយើងដឹកឈើថ្មីលួចជួញឈើជួញអីណាស់ខំឲ្យអស់ហើយណាស់រត់ឲ្យអស់អកុំឲ្យមានបញ្ហាយើងខ្លាចឲ្យមានបញ្ហាប្រជាពលរដ្ឋរស់នៅក្រៅច្បាប់ខំក្រុមច្បាប់បែរជាមករងគ្រោះដោយសារច្បាប់ទៅវិញខ្ញុំមិនដឹងថាតើអត់នឹងនិយាយស្អីបើក្រាំខុសខ្ញុំទាំងឡាតាខ្ញុំហត់ទៅសិនទៅនិយាយទៅទៅនិយាយបាទបងប្អូនប្រិមិត្តទស្សនិកជនហើយខ្ញុំក៏បានឮថាសម្បីតែការចាប់ឈើយ៉ាងកញ្ចាស់នេះដែលរុះរើចេញពីឃ្លាំងនេះបាទពីឃ្លាំងពីខេត្តស្ទឹងត្រែងមកនេះគឺឈើចាស់ទេណាបងប្អូនណាគឺឈើចាស់ទេបាទហើយចាប់ហើយណាមិនឲ្យបងម្ចាស់ឈើគេថតសំបីតអ្នកសាព័ត៌មានក៏មិនឲ្យគេថតដែរណាហើយមិនដឹងថានេះគឺជាបទល្មើសអ្វីទេគ្រឿងញៀនធាតកម្មវាគ្រាន់តែជាឈើយ៉ាងកញ្ចាស់រੂរើពីឃ្លាំងណាបងប្អូនយើងរੂរើពីឃ្លាំងទេដើម្បីយកមកធ្វើទៀននៅខេត្តត្បូងឃ្មុំវិញដល់ប្រិមិត្តមិនអត់ចិត្តទេហើយមូលហេតុអីណាឬមួយក៏មន្ត្រីមានការលាក់បាំងវៀងនំខ្មៅណាប្រិមិត្តខ្ញុំមិនប្រាក់យកស្ដាយហងសំណាងមកឥឡូវយើងឃើញហើយនេះបាទខ្ញុំមិនយកស្ដាយហងសំណាងទេសូមបញ្ជាក់ភាពស្អាតស្អំក្នុងនាមប្រជាពលរដ្ឋស្លូតត្រង់រស់នៅក្រៅច្បាប់ខំគ្រប់ច្បាប់បែរជាត្រូវបានច្បាប់មកធ្វើបាបគាត់ទៅវិញមិនយកស្ដាយហងសំណាងទេ1 2 3 4 5 6 7 8 9 10 11ណាស់ហ៊ានទេបងប្អូនយើងហ៊ានអត់ហ៊ានបាទសម្បត្តិហ៊ានណាស់ធ្វើទាំងអស់នេះគឺបងប្អូនយើងរើឃ្លាំងនៅខែសង្ត្រែងណាបាទបាទមិនមែនតួច្រកទេណាណាមិនមែនការសម្បត្តិតួច្រកទេឥឡូវនេះប្រជាប្រដ្ឋហ៊ានកាត់ឯកតោពីគីហ៊ានសម្បត្តិជូនណែនាំជាភាសាផងដែរតើមន្ត្រីនៅក្រមមន្ត្រីថ្នាក់ក្រមជាតិធ្វើការនេះគីនេះធ្វើការងារនេះមកជាឲ្យជាប់ខ្ញុំច្បាស់នេះវាសង្ហានទៅកុំឲ្យថាយើងលាក់មុខណាធ្វើការងារនេះត្រូវច្បាប់ដែរទេច
ំពោះខ្ញុំអ្នកសារព័ត៌មានខ្ញុំអរគុណទៅដល់មន្ត្រីដែលអនុវត្តច្បាប់ការពារព្រៃឈើកុំឲ្យមានការបាត់បង់ក៏មិនតែឥឡូវវាបាត់បង់អស់ទៅហើយខ្ញុំនិយាយអានឹងវាចាញ់ខ្ញុំណាក៏ប៉ុន្តែការងារនេះគឺជាការងាររឿឃ្លាំងទេនេះបើតាមការលើកឡើងរបស់ម្ចាស់ឈើជាប្រសិទ្ធជាងជាងដែលទៅរូបផ្ទាល់ឥឡូវនេះគាត់បញ្ជាក់ភាពថាសំដោយសារតែប្របាក់ណាបើរបាយការណ៍ទៅគាត់អីទៅគាត់ធ្វើទៅឯងហ្នឹងអញ្ចឹងសុំស្បាត់ចឹងមកទៅបាទស្បាត់ខ្ញុំសូមអាយអបួងសួងអើយប្រគុណខ្ញុំអាយតអង្អងទេហេបដាទាំងធរអីអកម្មាទាំងធរកម្មាទីទាំងអប្រាំហេបៃសំលោកងាយអយៀងមកអើយប្រគុណខ្ញុំអាយអាយប៉ោអោហ៊ីចៃសរាយសុស្ដីអនាគបត់គេអនារបាយការខុងឲ្យកលាប់ឡានងប់ទៅអនាផោគេឲ្យងប់ទៅអកុំឲ្យនៅនំតែប៉ពាល់ប្រទេសជាតិបងប្អូនជួយឲ្យធំតែមែនបងប្អូនណាមានតែកែហ៎មានតែកែកែហ៎បាទហ្នឹងហើយបងប្អូនប្រិមិត្តឥឡូវនេះគណៈនេះដែរគឺបាទឥឡូវនេះគឺជាងស្បត់ហើយបាទដាក់បត់ហំរូងគឺស្បត់ហើយបាទគណៈពេលដែរខណ្ឌរដ្ឋបាលប្រិឈើកែត្បូងឃុំចាប់ឈើចាស់ចាស់ណាបងប្អូនយើងរឿងឈើមួយឡានដែររដ្ឋបាលព្រៃឈើចាប់មួយឡានដែររដ្ឋបាលព្រៃឈើចាប់
នៅខេត្តត្បូងឃ្មុំខេត្តត្បូងឃ្មុំនោះទេសូមអើយអើយតែបាញ់ងាប់បងកបៃបាក់ពេកតែបាញ់ងាប់អស់ហើយបើសិនជារឿងពិតសូមឲ្យខាងមន្ត្រីរដ្ឋបាលព្រៃឈើចេញមកស្បោកមកឲ្យអស់សាក់អស់តំណែងអស់ទូនាទីប្រព័ន្ធលេខក្បាលចោលប្រព័ន្ធទៀតប្រព័ន្ធទៀតអានេះគឺចាប់ចុយម៉ាយហ่ะអូយឥឡូវនេះឥឡូវចាប់ដើមណាអាចដល់ធូបតែចឹងអព្រៃហាអេយអព្រះគុណខ្ញុំអើយព្រះដាអលើដៃព្រះក្បាលឡាយអ8ហើយព្រះគុណខ្ញុំមកសុំចូលអសន្នថាត់ឥឡូវបើយើងខ្ញុំមិនដឹងនិយាយថាម៉េចទេនេះជាងគាត់អត់មានអីអត់មានស័កអត់មានទូនាទីអីទេនេះអត់គឺជាពាក្យសម្បត្តិចាញ់ពីប្រជាពលរដ្ឋថ្មីត្បិតតែការសម្បត្តិមិនមែនគេហៅថាផ្លូវទួលទី1ទី2ទី1នេះគឺមិនមែនក្នុងព្រមតនច្បាប់ព្រមតនឬក៏ក្នុងក្របខណ្ឌច្បាប់ទេណាក៏ប៉ុន្តែមុននឹងឡើងតំណែងក្នុងមន្ត្រីក៏ផឹកទឹកសម្បត្តិដែរណាជឿមែនអត់ឡើងកាន់ទួនាទីជាតំណែងក៏ឡើងសម្បត្តិដែរឥឡូវនេះគឺប្រជារដ្ឋសំស្បត្តិជូនមន្ត្រីរដ្ឋាភិបាលឈើជូនថ្នាក់ដឹកនាំបាទថ្នាក់ដឹកនាំជាតិអជិរិយព័ត៌មានថារដ្ឋបាលព្រៃឈើខេត្តត្បូងឃ្មុំចាប់ឈើប្រជារដ្ឋទាំងអយុធធម៌បំផុតផុតទេបំផុតទេបំផុតដល់ពេលបាញ់ហួចចិត្តដល់ពេលគេចាប់ឈើហួចចិត្តទេហួចចិត្តទេបាទហួចចិត្តបងចឹងហ្នឹងហើយនឹកស្មានដល់ថាគេចាប់ទេមកហ្នឹងហើយខ្ញុំមិននឹកស្មានទេមានច្បាប់មានអីត្រឹមត្រូវដែរគេមកចាប់អញ្ចឹងវាអត់សមធ្វើអត់សមអ្វីដែលកាន់តែមិនសមគឺមានការខកខ្លួនប្រជាពលរដ្ឋបងប្អូនលាញ៉ឹងថានេះហ៎ឃើញឡានជាច្រើនគ្រឿងបាទមិនយាយមិនស្ងល់ទេយើងឃើញការងារយើងបានហើយហើយចាំមើលខាងរដ្ឋបាលប្រៃឈើក៏ធ្វើរបាយការណ៍មកទៀតតឯងប្រសិនបើការចាប់ឈើទាំងអយុធធម៌តើរដ្ឋបាលប្រៃឈើគិតគូសំណងជូនប្រជាពលរដ្ឋមិនទាំងការលើកឈើទាំងការបាត់បង់ពេលបលាឡានគឺជួលគេមួយថ្ងៃទៅ500ឯដឹកឈើហ្នឹងឯងមួយថ្ងៃ500ទេបងបងពួកយើងមួយឡានជួលគេមួយថ្ងៃ500ក៏ជាងហ៎ជួលគេឡានដឹកឯឡានដឹកដែរគេចាប់មកនេះយើងទួលគេមកដឹកមកហើយគេយក3លាន50ម៉ឺនអញ្ចឹង3លាន50ម៉ឺនបាទប៉ុន្តែយើងទុកឡានគេចោលប្រហែលថ្ងៃរឿងគេគិតមិនខ្ចីនេះសាត់នេះអញ្ចឹងហីមួយលានមួយលានណា3លាន50ម៉ឺនគេដាក់ពីទឹងត្រែងមកដាក់នៅផ្ទះយើងប៉ុន្តែឡានគ្នាចូលប្រហែលជាមួយអាទិត្យហើយដឹងមិនខ្ចីនឹងគិតមិនខ្ចីអត់ដឹងដែរបាទគិតមួយថ្ងៃ50 500ដុល្លារឡានគេមួយថ្ងៃ500ដុល្លារមកគិតអូចាប់បាត់ហើយអញ្ចឹងចាំមើលគេចឹងនិយាយថាគេដឹកតែមួយថ្ងៃមកដល់ចឹងគេគិត3លាន50ម៉ឺនហើយឥឡូវឡានគេជាប់ប្រហែលថ្ងៃហើយហើយអត់មានដំណោះស្រាយទេអត់ដឹងដែរអត់ដឹងថាគាត់ដំណោះស្រាយគាត់មិនផងហ្នឹងហើយមានអីបន្ថែមទៀតបើក្តាមក្រុមនេះមកតែមិនធ្វើទឹកសិននេះឈូកនឹងហើយឡាយទេមកជិះគាត់ផ្សេងនិយាយបានទៅគាត់មកបាទបងប្អូនយើងឥឡូវនេះគេការដែលចាប់នេះលើចូលចិត្តមួយអាទិត្យហ្នឹងបងណាហើយឥឡូវនេះត្រូវបានខាងឡាន
គាត់បាននេះបងប្អូនដែលជាងជាងគាត់បានលើកឡើងមកថាគឺឡានដែលគាត់នេះគឺមួយថ្ងៃនេះគឺខកមួយជើងប្រហែលជាចង់500ដុល្លារបាត់ហើយបាទណាស់ប្រិមត្តអានេះតាមការលើកឡើងរបស់គាត់ដែរទេបាទហើយឥឡូវនេះខ្លាតូចកំពុងតែនៅខណ្ឌរដ្ឋបាលព្រៃឈើខេត្តត្បូងឃ្មុំតែម្ដងបាទហើយអាជ្ញាធរខណ្ឌរដ្ឋបាលត្បូងឃ្មុំនេះក៏មិនទាន់មានចំណាត់ការដោះស្រាយហើយក៏មិនបានលើកហេតុផលមកថាការចោទប្រកាន់នេះគឺថាឈើថ្មី 50% 50គីបចុះហេតុអីជាប្រវត្តិបងប្អូនជាងជាងដែលគាត់ជាអ្នករុះរើនេះគាត់ថាឈើនេះគឺឈើចាស់ចាស់ទាំងអស់ទេដែលរុះរើពីឃ្លាំងបាទហើយត្រូវបានកាន់រដ្ឋបាលព្រៃឈើខេត្តត្បូងឃ្មុំជាស្រ័យខេត្តសឹងត្រែងគឺគាត់បានទៅថតបាននឹងធ្វើឯកសារអីហើយរុះរាល់ហើយអស់ហើយចុះហេតុអីកាន់រដ្ឋបាលខេត្តត្បូងឃ្មុំនៅមិនយើងមិនដឹងថាគាត់មិនមើលឯកសារឬមួយក៏គាត់តាមច្បាប់អីទេណាប្រិមត្តណាសូម្បីតែអ្នកកសែតចូលថតក៏មិនឲ្យថតដែរណាប្រិមត្តហើយដូចជាបងប្អូនកម្មករអ្នកលើកឈើម្ចាស់ឈើក៏មិនឲ្យថតជាផតាងដែរគឺបិទលបងចិត្តតែម្ដងបាទហើយលឺសូថាសិតតែបជាកម្លាំងអីណាឲ្យចាប់អ្នកកសែតអីញ៉ាំមិនដបងពេញទឹកពេញដីអានោះមិនដបងបាទហើយឥឡូវនេះខ្ញុំទទួលបានព័ត៌មានមួយទៀតពីបងប្អូនប្រជាពលរដ្ឋដែរដោយសូមបញ្ជាក់ហូថាពេលដែលមានច្បាប់ដឹកជញ្ជូនណាអត់ហុចក្តារឲ្យទៅមើលគេថាអត់ជាអសទេអត់ជាអសបានសូមតបាយទឹកចាប់ហើយទៅហើយចូលឡើងពេលខ្លះមិនឲ្យបាយទឹកគឺចាប់ចឹងហ្មងចាប់ហ្មងនៅតាមការលើកឡើងណាចូលពិតៗយើងមិនដឹងទេតែតាមការលើកឡើងហើយចាក់ស្ដែងទីមើលទៅចាក់ស្ដែងទៅបាទឥឡូវនេះគឺតាមការលើកឡើងនេះគឺខណ្ឌរដ្ឋបាលព្រៃឈើមិនចេះមើលអសអីមិនដឹងទេបាទហើយទឹកតែទឹកអីអាហ្នឹងមិនដឹងទេបាទនេះតាមការលើកឡើងក៏ប៉ុន្តែឯកសារគេមានប៉ុណ្ណអណៃគេមានទាំងត្រាមានទាំងវាយមានទាំងសញ្ញាអីទៀតបាទអត់មើលបែបទឹកតែតដឹងហ៎បងគាត់ថាគាត់អត់ចេះអសថាប៉ុណ្ណអត់ចេះអសអត់ចេះអសអញ្ចឹងបានទៅធ្វើមន្ត្រីកើតដែររូបវិជ្ជាប្រវត្តិតែអញ្ចឹងថាអត់ចេះគាត់គាត់ឲ្យមើលឯកសារគាត់អត់ចេះអសទេអត់ចេះអសហ៎សំខាន់អត់ចេះអសបើចេះអសគាត់ត្រួតពិនិត្យតើតោគ្នាគាត់ទៅបាទបាទបាទព្រោះអីកើតដឹងមិនចេះអានេះណាអត់មាន PC ទេគេ PC គឺរើឈើទៀះអានេះរើឈើទៀះតាទៅ PC ដែរអត់ផងតែខ្ញុំដឹងថាគាត់រដឹកឈើជះចាស់ហ្នឹងគឺវាត្រូវការបំពេញអីពេសវាអត់ដឹងតែអញ្ចឹងអត់យើងវាដឹងយកអត់ជំនាញបាទបាទនេះហើយគឺម្ចាស់ឈើជាប្រវត្តិបាទជាប្រវត្តិគឺគាត់មិនបាននេះទេគឺឈើនេះគឺឈើថ្មីទេណាប្រិមត្តអឺឈើជាស្រ័យឈើចាស់ទេបាទគឺឈើចាស់ទេដែលរុះរើទេក៏ប៉ុន្តែគឺលើថាចោតប្រកាន់គាត់ថាឈើថ្មីបាទ 50%ទន័យជនបងប្អូនជនជាតិនឹងហើយវាអត់អីទៅប្របាក់ទេតកតងករណីនេះបាទរយៈពេលប្រហែលថ្ងៃដែលយើងធ្វើការផ្សាយផ្ទាល់នេះគ្រាន់ជាការផ្សព្វផ្សាយមួយចង់ដឹងឲ្យជាពំការពំនាំសាមួយទៅប្រមុខរដ្ឋាភិបាលអៃដាមអភិបាលនៃបណ្ដាបាខេត្តត្បូងឃ្មុំក្រសួងរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបាទគ្រប់គ្រងក្នុងខណ្ឌរដ្ឋបាលព្រៃឈើពជាពលរដ្ឋគាត់មានការហួសចិត្តមិនត្រឹមតែហួសចិត្តទេគាត់មានការសោកស្ដាយយ៉ាងខ្លាំងនៅពេលដែលបានរៀបឯកសារត្រឹមត្រូវតាមក្បួនខ្នាតក្នុងការដឹកជញ្ជូនឈើដែលជាការឈើរើផ្ទះពីទីតាំងមួយទៅទីតាំងមួយខ្លាចបំផុតប្រជាពលរដ្ឋគឺច្បាប់ហើយការកាន់តែខ្លាចបំផុតជាងនោះទៀតនោះគឺការខាត់ខ្លួនដែលជាតិលេខមួយដែលប្រជាពលរដ្ឋខ្លាចណាស់ពន្ធនាគារ
ដោយសារតែជាពលរដ្ឋខ្លាចនឹងហើយជុំការជីវរដ្ឋខ្លាចអត់ទាន់យល់ពីច្បាប់គាត់បានរៀបចំឯកសារពីទីតាំងបាទទីតាំងសំសាងសំផ្ទះថ្មីនេះពីភូមិឃុំគេសញ្ញាទូស្គាល់ធម្មតាទេការផ្លាស់ប្ដូរមិនដូចជាការផ្លាស់ប្ដូរនៅឋានអញ្ចឹងសម្រាប់បងយើងជាបុគ្គលការផ្លាស់ប្ដូរនៃសំណង់មានតែគាត់សុំឯកសារពីភូមិឃុំដែលគាត់ស្នាក់នៅបានបញ្ជូនឯកសារនៅទីតាំងនៅខេត្តស្ទឹងត្រែងដើម្បីសុំលិខិតអនុញ្ញាតយកឈើចាស់នេះមកសាងសង់ទីតាំងថ្មីសុំគាត់សុំ1ក្រាមផងបងប្អូនទូរទស្សនិកជននៅទឹកដីនៃខេត្តត្បូងឃ្មុំបើតាមការលើកឡើងពីប្រជាពលរដ្ឋថាឆ្មាមិននៅកដៅឡើងរាជមានន័យថាម៉េចច្បាយខេត្តអត់ទាន់ប្រកាសតែងតាំងទេនៅថ្ងៃទី10ទី11ទី12អត់11 11បានប្រកាសតែងតាំងមានច្បាយខេត្តគឺមានក្បាលសិនថ្មីទី1ទី2ការចោទប្រកាសនេះគឺដោយព្រះរាជអាជ្ញារងសុនទីសុនទីហើយដោយសារព្រះរាជអាជ្ញាធំគឺអត់នៅទេគាត់ទៅអត់នៅអត់នៅទេណាបាទអត់នៅខេត្តទេបំពេញបេសកកម្មទៅខេត្តផ្សេងអញ្ចឹងនៅព្រះរាជអាជ្ញារងប្រើអាចារ្យអាចែមដែលអះអាងអត់មានទួលទីប្រាអត់មានទួលទីទេមកអះអាងមកបញ្ជាលិចបញ្ជាកើតដេញអ្នកខ្សែនោះគឺអត់មានទួលទីទេដេញបងកាមកំហុសហ្នឹងណាអពេមួយក្បាលពោះឡើងកផ្លេះផ្លេះដូចហ៊ីងជោហ្នឹងយើងទូបានឈ្មោះព្រំឈ្មោះព្រំដែលក្បាលពោះកផ្លេះផ្លេះដូចហ៊ីងជោពុកមាត់សមុំមុំដូចពុកមាត់បកកនោះគឺឈ្មោះថាអីគេព្រំព្រំបាទអត់មានទួលទីទេអះអាងថាខ្លួនគឺជាជំនួយការជំនួយការព្រះរាជអាជ្ញារងសួនទីសួនទីមកដើម្បីចងអលិចចងអកើតដេញអ្នកសារព័ត៌មានគម្រាមអ្នកសារព័ត៌មានគម្រាមចាប់ទូរស័ព្ទគម្រាមរហូតទ្រព្យសម្បត្តិបងប្អូនប្រជាពលរដ្ឋឧបករណ៍ទូរស័ព្ទអញ្ចឹងណាណាគឺឈ្មោះព្រំហើយមកតាមរយៈព្រះរាជអាជ្ញារងសួនទីណាអញ្ចឹងគឺឆ្មាមិននៅច្បាយខេត្តអត់ទាន់ដោះដូរទេគឺក្បាលមិនសិនឬអត់មានទេបាទចាប់ពេលនេះគឺអត់មានអ្នកដោះស្រាយហើយតែស្អាតមានច្បាយខេតតែមានស្ដីទីដែរដូចមានស្ដីទីណាស្ដីទីទៅណាណាឥឡូវនេះក្នុងនាមខ្ញុំអ្នកសារព័ត៌មានសូមសំណូមពរទៅដល់មន្ត្រីពាក់ព័ន្ធទាំងអស់កុំគិតរឿងរបាយការណ៍អារបាយការណ៍ថ្នាក់ក្រោមទៅហើយនេះបានធ្វើឲ្យប្រជាពលរដ្ឋស្អប់មន្ត្រីហ្នឹងណាដោយសារតែរបាយការណ៍នេះឲ្យសម្លាប់ប្រជាពលរដ្ឋព្រោះគាត់ធ្វើតែឯងពេលដែលអញ្ញៈអ្នកធំសួរគឺរបាយការណ៍រាយការណ៍ទៅលើហើយយើងអ្នកសារព័ត៌មានផ្សព្វផ្សាយគេថាអ្នកកសែតប្រជាពលរដ្ឋខលខូចជួអ្នកកសែតធ្វើជាឧបករណ៍ដើម្បីលុបលាងទុកកំហុសដើម្បីទាញយកចេះចូលទៅអត់ទេបើមើលខ្លួនឯងទៅណាខ្ញុំមិនឲ្យជឿខ្ញុំមិនឲ្យជឿមន្ត្រីទេឲ្យចូលមើលខ្លួនឯងព្រោះធ្វើការជឿមន្ត្រីថ្នាក់ក្រោមជាតិនេះហើយធ្វើឲ្យប្រជាពលរដ្ឋស្អប់មន្ត្រីហ្នឹងដោយសារតែមន្ត្រីមួយចំនួននេះអត់ផលលៀបទឹកបិចធ្វើតាមតែអំពើចិត្តដើម្បីសម្លាប់ប្រជាពលរដ្ឋដើម្បីដាក់ទោសប្រជាពលរដ្ឋដើម្បីដាក់បន្ទុកទៅលើប្រជាពលរដ្ឋដែលអត់មានកំហុសប្រជាពលរដ្ឋរងទុកម្នាក់រងគ្រោះម្នាក់ធ្វើឲ្យប្រជាពលរដ្ឋជាច្រើនអ្នកទៀតរារារាហៅរារាអញ្ចឹងខ្លាចរអាខ្លាចរអាណាស់ចឹងកុំមិនជឿអ្នកកសែតទេកុំឲ្យជឿហើយក៏កុំជឿប្រជាពលរដ្ឋដែររដ្ឋតែមិនឲ្យជឿបន្តិចគឺមន្ត្រីថ្នាក់ក្រោមជាតិមួយចំនួនមិនឲ្យទេណាពេលដែលព័ត៌មានតាមបាយធរាយមកស្ទើបអង្កេតផ្ទាល់មើលតើរឿងនេះដូចម៉េចដែរ
ដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋមានភាពកក់ក្ដៅបើមន្ត្រីថ្នាក់ក្រោមអញ្ចឹងហើយសង្ឃឹមថាមន្ត្រីថ្នាក់លើនឹងជួយដោះស្រាយនឹងស្រាវជ្រាវជួយដោះស្រាយជូនប្រជាពលរដ្ឋដែរបើសិនជាមន្ត្រីថ្នាក់ក្រោមអញ្ចឹងដាក់លើអញ្ចឹងតើឲ្យប្រជាពលរដ្ឋសង្ឃឹមអីទៀតណាសូមអរគុណបាទតាកតងអង្គហេតុនេះវាអត់មានអីត្រូវពិបាកហើយក៏វាមិនងាយស្រួលសម្រាប់បងប្អូនប្រជាពលរដ្ឋបាទតាមការលើកឡើងពីម្ចាស់ឈើបានបញ្ជាក់ថាវាដូចជាអយុត្តិធម៌ណាស់តាកតងករណីនេះផ្ទាល់អយុត្តិធម៌ដែលគាត់លើកឡើងនោះគឺតាមរយៈទូរជនបងប្អូនជំនឿតើច្បាប់របស់រដ្ឋបាលព្រៃឈើនិយាយសាច់សិនត្រែងឬក៏រដ្ឋបាលព្រៃឈើតាម25ហិកក្រុងតើច្បាប់ក្នុងការត្រួតពិនិត្យផលអនុផលព្រៃឈើនៅពេលដែលខាត់រថយន្តចង់ស៊ើបអង្កេតថាតើមានបង្កប់ឈើខុសច្បាប់ឬក៏ឈើថ្មីអត់សួរថាតើខេត្តផ្សេងៗរដ្ឋបាលព្រៃឈើអនុញ្ញាតឲ្យម្ចាស់ឈើចូលអនុញ្ញាតឲ្យមានការថតរូបទេអនុញ្ញាតឲ្យមានអ្នកព័ត៌មានចូលរួមទេអញ្ញាធិបតេយ្យពាក់ព័ន្ធកងដំអាវុធចូលរួមទេឬក៏រដ្ឋបាលព្រៃឈើនាំតែមន្ត្រីរបស់ខ្លួនដូចជាជំនួយការណាមួយដូចជាឧទាហរណ៍ដែលយើងក្នុងថ្ងៃមុនផ្ទាល់ដែលពូក្តាមបានមកដល់ទីតាំងនេះយើងមើលទៅវាដូចជាអយុត្តិធម៌ណាស់បើសិនជាគ្រាន់តែរដ្ឋបាលព្រៃឈើប្រជាពលរដ្ឋម្ចាស់ឈើចូលមិនបានកាន់ទូរស័ព្ទថតគម្រាមចាប់ដាក់គុកឲ្យ PM ចាប់សួរថាតើនេះវាជាភាពកក់ក្តៅសម្រាប់ម្ចាស់ឈើឬក៏ប្រជាពលរដ្ឋទូទៅដែរយ៉ាងណានេះយើងនិយាយសម្រាប់តែមន្ត្រីមួយចំនួនតូចដែលតែងតែប្រើអំណាចរបស់ខ្លួនក្នុងការដាក់បន្ទុកនិងការគៀបសង្កត់បិទសិទ្ធិប្រជាពលរដ្ឋយើងមើលទីតាំងនេះរដ្ឋបាលព្រៃឈើមិនមែនជាលក្ខណៈនេះទេគឺជាលក្ខណៈរបស់រដ្ឋតាកតអង្គហេតុនេះផ្ទាល់ពូក្តាមបានមកដល់មានការជិះចាប់នៅពេលដែលឃើញសកម្មភាពរបស់ជំនួយការរបស់លោកស៊ុនទីដែលប្រើពាក្យប្រមាថមាក់ងាយមកលើសារព័ត៌មានក៏ដូចជាប្រជាពលរដ្ឋនិងម្ចាស់ឈើដេញដូចឆ្កែដូចឆ្មាអញ្ចឹងពូក្តាមសូមផ្ញើសារនេះទៅលោកព្រះអញ្ញារងឬថាអៃដាមព្រះអញ្ញាគឺអត់បាននៅក្នុងខេត្តទេគាត់ចុះប្រតិកម្មទៅខេត្តផ្សេងអញ្ចឹងលោកព្រះអញ្ញារងបញ្ជាបុគ្គលិកព្រះអញ្ញាយ៉ាងណាបានទីប្រើពាក្យសម្ដីដែលគ្មានក្រមសីលធម៌ព្រោះគេប្រៀបថាគេជាជំនួយការប៉ុន្តែពូក្តាមអត់ស្គាល់ដោយសារតែអត់មានអត្តសញ្ញាណណាមួយបង្ហាញ franchise ណាមួយឯកសណ្ឋានណាមួយទិលាពាក់ជនស៊ីវិលអញ្ចឹងពូក្តាមនិយាយថាជនស៊ីវិលបើពូក្តាមមាន franchise របស់ខ្លួនអត្តសញ្ញាណរបស់ខ្លួនបញ្ជាក់ថាក្តាមក៏មកយូពូក្តាមអានេះគេហៅថា franchise បើបើលោកចុះប្រវត្តិការងារស្លៀកពាក់ស៊ីវិលមកសម្លុតគម្រាមគេខ្ញុំនឹងថាកូនចៅរបស់លោកស៊ុនទីមិនដឹងថាសម្លុតគម្រាមប្រជាពលរដ្ឋប្រមាណអ្នកទៀតនេះចំអ្នកពលរដ្ឋនឹងអ្នកយល់ពីនីតិវិធីខ្លះចុះបើសិនចំប្រជាពលរដ្ឋអ្នកដែលមិនច្បាប់ទម្លាប់មិនភ័យរីអាចទៅឲ្យទេហើយអាហ្នឹងគឺនិយាយគ្នាច្បាស់អញ្ចឹងអ្វីដែលជាការហួសចិត្តដែលយើងធ្វើការផ្សាយប្រហែលថ្ងៃនេះម្ចាស់ឈើអត់សុខចិត្តទេប្រជាកម្រងអត់សុខចិត្តដែរសួរថាហេតុអ្វីការទម្លាក់ឈើគឺមាន2ថ្ងៃថ្ងៃទី1ទម្លាក់បានត្រឹមតែ 30% តែប៉ុណ្ណោះប៉ុន្តែរបាយការណ៍បញ្ជូនដាក់លើបញ្ជាក់ថាឈើខុសច្បាប់ឈើថ្មីរហូតដល់តែ50ម៉ែត្រគីបដែលព័ត៌មានការផ្លាស់ការយើងទូបាក់ក្នុង1ម៉ែត្រគីបគឺស្មើទៅនឹង1តោនអញ្ចឹងសួរថាបើឈើ50ម៉ែត្រគីបចឹងម្លាននឹង50ម៉ែត្រគីបហើយទម្ងន់រយន្តទៀតតែអាចបើកបុលផ្លូវសាធារណៈបានអត់ពេលចូលជីងបានអត់អានេះនិយាយគ្នាប៉ុណ្ណឹងចុះអានេះប៉ុន្តែយើងទទួលបានច្បាស់ការមួយទៀតទម្លាក់ឈើថ្ងៃទី2ម្សិលមិញនេះនៅម៉ោង8ព្រឹកចាក់សោបិទឈឹងមកចាក់ឈើសុំចូលក៏អត់ឲ្យចូលសួរថាតើការអនុវត្តច្បាប់របស់ព្រៃឈើខេត្តត្បូងឃ្មុំ
ប្រកបដោយតម្លាភាពឬយ៉ាងណាពាក្យចាស់ក៏ថាមាសសុទ្ធមិនក្រៃភ្លើងបើឲ្យអ្នកព័ត៌មានចូលម្ចាស់ឈើចូលគាត់កក់ក្តៅហើយចូលប្រសិនបើម្ចាស់ឈើឥឡូវយើងលឺថានឹងដាក់ពាក្យបណ្ដឹងទៅរដ្ឋបាលព្រៃឈើដើម្បីសន់មកការខូចខាតបាត់រំលោភនឹងរកចិត្តតាកតងទៅនឹងអង្គហេតុដែលគាត់កាត់ទោសមិនសមចិត្តគាត់មានការភ័យខ្លាចច្បាប់ភ័យខ្លាចការគាត់ខ្លួនភ័យខ្លាចឡើងឬក៏ចូលពន្ធនាគារដោយសារតែការដាក់បន្ទុកពីរដ្ឋបាលព្រៃឈើយើងមានបន្ទុកពន្ធតុលាការទេបើសិនជាមានការកាក់ដីពីព្រោះរបាយការណ៍ចេញពីរដ្ឋបាលព្រៃឈើនេះបើរបាយការណ៍ចង់ឲ្យណៃដេកគុកដេកគុកចង់ណៃងើបងើបព្រោះរបាយការណ៍គេមើលអញ្ចឹងក៏សំណូមពរថ្នាក់ដឹកនាំខេត្តអៃដាមរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់នេសាទក៏ដូចជាអៃដាមរាជអាជ្ញាជួយមើលករណីនេះពីព្រោះកុំឲ្យថាបុគ្គលិកបញ្ជូនទៅថតតាមមួយសន្លឹកបាញ់គ្រប់ភាសាបានទាំងអស់ដាក់បន្ទុកតាឈើថ្មីបើសិនពីពិតជាគិតថាឈើថ្មីមកមើលផ្ទាល់មកអ្នកព័ត៌មានភាសាជូនទៀតអ្នកសិក្សាអង្កេតមកមើលស្គាល់មកឬក៏បបបាក់ខ្លាំងកន្លែងនឹងមានអកោសាសទេប្រៀបផ្ទៃពួកឲ្យមកប្រៀបឈើនឹងមកស្កេនមើលមើលឈើនឹងប្រហែលឆ្នាំថ្មីអត់ឬក៏ចាស់ធ្វើឲ្យឲ្យមានភាពកក់ក្តៅជីវរដ្ឋខ្ញុំនិយាយត្រង់ត្រង់ខ្ញុំអនុតាប្រមុខរដ្ឋាភិបាលពួកគាត់ពឹងពាក់លើមន្ត្រីក្រាតក្រោមនេះខ្ញុំនិយាយតម្រៃខូចទេគាត់មកថ្ងៃមួយថ្ងៃហត់បាញ់ញើបែកកដាស់ខំព្យាយាមប្រមូលព័ត៌មានបំពេញដោយការជីវរដ្ឋដែលគាត់រងភ័យយុទ្ធធរឬក៏ជួយជីវរដ្ឋគ្រប់ស្ថានភាពទាំងអស់ក្នុងនាមជាប្រធានគណៈបកនយោបាយប៉ុន្តែដោយសារតែមន្ត្រីមួយចំនួនទួយនេះហើយដែលធ្វើឲ្យប្រមុខរដ្ឋាភិបាលជិះក្បាលសិលឹកឆ្នោតក៏អាចធ្លាក់ទៅតាមនឹងដោយសារតែមន្ត្រីមួយចំនួនទួយនេះអញ្ចឹងអស់លោកមួយចំនួនទួយនេះល្មមហើយអនិតពងរដ្ឋាភិបាលផងហើយព្រះព័ត៌មានបានត្រឹមតែផ្សព្វផ្សាយតែប៉ុណ្ណោះហើយក៏សង្ឃឹមថាការអនុវត្តប្រកបដោយនីតិវិធីរបស់រដ្ឋបាលព្រៃឈើឬក៏គណៈអាបាខេតនិងស្ថាប័នពាក់ព័ន្ធសូមអនុវត្តឲ្យមានតម្លាភាពក៏ដូចជាភាពកក់ក្តៅដើម្បីជាសេចក្តីសុខរបស់បងប្អូនប្រជាពលរដ្ឋបាទវាអត់មានប្រមាទទេឥឡូវយើងរង់ចាំមើលថាតើរដ្ឋបាលព្រៃឈើនឹងមានកម្លាំងជំនាញមកស៊ើបដល់ទីតាំងនេះមកមើលដល់ទីតាំងនេះថាតើវាតម្លៃថាតើឈើនេះគឺជាឈើចាស់ឬក៏ឈើថ្មីជាឈើដែលរើពីក្លាំងប្រកបដូចយ៉ាងណាអើចេះបងក្រាមផងបើគ្រាន់តែខ្ញុំទទួលបានព័ត៌មានក្រៅផ្លូវការមួយសុំទោសណាមានអ្នកកាសែតតាមផ្លូវកាក់សុំទឹកម្ដងដើម្បីសុំលុយយ៉ាងនេះដល់ពេលឲ្យមិនឲ្យដោយសារគេស្រកច្បាប់ចឹងណាដល់ពេលមិនឲ្យដល់មិនឲ្យមករបាយធ្វើរបាយការណ៍មកທາງមានលក្ខបកប់ឈើហូបឈើអីណានោះបានគេខំរកអាឈើហូបនៅក្នុងនោះអូយ៉ាងណាដល់ពេលរើទៅបាត់មានអញ្ចឹងអត់មានឈើហូបអាឈើរយ៉ាងហ្នឹងហ្នឹងហើយគឺមានបើតាមទទួលបានព័ត៌មានថាមានអ្នកកសែតតាមផ្លូវនោះសុំបាយទឹកហ្នឹងហើយមកសុំដល់ពេលសុំមិនឲ្យទេដោយសារតែមានលុយណាឲ្យទៅកង់ឡានស៊ីឈ្នួលរបស់គេហ្នឹងដល់ពេលអញ្ចឹងទៅក៏រាយការណ៍មកថាមានឡានដឹកឈើមួយគ្រឿងចំពោះពីខេត្តក្រចេះទៅខេត្តត្បូងឃ្មុំមានការបង្កប់ឈើហូបឈើអីណានោះណាបានខំរឿងរឿងលួចឈើអាឃើញអាឈើហូបនោះដល់ពេលឲ្យរឿងមិនឃើញឲ្យរត់អស់ហើយតើដល់ពេលដាក់បន្ទុកឃើញអាឈើដែលនៅក្រាលកៅស៊ូតឡងអាឈើក្រាលហ៎វានៅក្នុងម្លប់10ឆ្នាំ20ឆ្នាំ100ឆ្នាំក៏នៅវានៅតែពណ៌ស្រស់ចឹងដែរដោយសារឈើនៅក្នុងម្លប់វាអត់មានត្រូវទឹកភ្លៀង
វាអត់មានឈើហាប់លៀងណាអាឈើទៅនៅអាប៉ះទៅក្បែរនោះនៅក្រៅចោះចង់ដុក10 20ឆ្នាំក៏នៅប៉ុណ្្នឹងដែរបាទ50ឆ្នាំក៏នៅប៉ុណ្្នឹងដែរព្រោះអីឈើនោះគឺជាឈើទៅនៅដាក់ទ្រលងបាទដាក់ទ្រលងដល់ពេលចឹងទៅអត់មានដាក់បន្ទុកមានដាក់បន្ទុកអារឈើនៅទៅនៅនឹងប្រហែលកតុយនឹងហ្នឹងអញ្ចឹងណាបាទនេះបើតាមទទួលបានព័ត៌មានអញ្ចឹងគឺសុំលុយបានតេតងប្រៃឈើថាមានប្រកបឈើហុបឈើប្រភេទឈើបនិតឈើអីចឹងណាហ្នឹងហើយដល់ពេលចឹងរើអត់ឃើញឃើញរត់អស់ទេអត់មាននៅណាបាទឥឡូវមានត្រីដែរទេនឹងឥឡូវមើលទៅវាយើងមានត្រីហើយមិនឲ្យយើងចូលទេខ្លាចថតដល់ឃើញចាប់ឈើឈើធ្វើទៀះខ្មាស់គេយល់ទេបាទឃើញយើងថតដល់ឃើញឈើចាក់ទៀះចឹងគម្រាបឈើដាក់ថ្មីថ្មីមួយមកមកស្ទុយពីស្ទុយមកថតរេកាទៅត្រាក់លើនេះអឺសូមរេកានេះឈើចេះប្រភេទឈើចេះអត់មានថតឈើធ្វើទៀះទេយកនេះខែរបាយការណ៍មួយឃើញគាត់រើនេះអត់អាចឈើថ្មីថ្មីណាមើលទៅដែរដាក់ឈើទៅនៅដែរមើលទៅវាទឹកទឹកមើលទៅឃើញថ្មីហ្នឹងដាក់ជំរាបឲ្យថតរេកាទៅថ្នាក់លើថានេះឈើដែលចាប់បានគឺឈើថ្មីមិនមែនឈើឬទៀះទេបើច្នាប់ឲ្យចូលថតអស់គ្នាទាំងអស់គ្នាទៅឃើញខ្លះហាមទេខ្លាចខ្មាស់គេការអនុវត្តទៅខុសគេឈើរើទៀះមានឯកសារត្រឹមត្រូវឲ្យមកចាប់គេហ្នឹងហើយចាប់គេខ្លាចអឺមើលឈើរត់តែម្ដងមានដាក់លុយឈប់ដើម្បីដាក់បន្ទុកថែមដល់ពេលហើយមានជាហប់ណាមានឈើបណិតណាអាចចាប់បាយរោយគវិក្បាលស្រាំងអត់ចឹងឥឡូវរត់មានឈើទៀតឥឡូវមានអាប្រម៉ាងកតុយមួយប្រម៉ាងកតុយដែលអឺដែលគាត់ថាជាឈើថ្មីនោះណាដែលរបាយកាយដល់គាត់កាត់សរសៃខ្លួនឯងនោះណាណាដើម្បីដាក់បន្ទុកដោយសារមានឈើហប់អាឈើអាឈើបណិតគេនោះឥឡូវអានអ្នករាយការណ៍ហ្នឹងឯងតារាយការណ៍អត់បានលុយចាក់សាំងរាយការណ៍ចាប់ឥឡូវចាប់ធ្វើបាបភិជាប្រវត្តិអញ្ចឹងយើងធ្វើអ្នកកសែតកុំដើរធ្វើអញ្ចឹងអីនៅក្នុងនេះខ្ញុំអ្នកសារព័ត៌មានកុំធ្វើបាបប្រជាប្រវត្តិកុំធ្វើបាបអាជីវករដែលរកស៊ីស្លុតត្រង់អ្នកខ្លះគាត់មនោចេតនាអើនៅឃើញឲ្យលុយសាំងតិចតួចទៅលុយបាយលុយប្រៃតិចតួចទៅហើយបើសិនជាគាត់មិនឲ្យគាត់អត់ធ្វើម៉េចបើគាត់អត់ណាគាត់អត់អញ្ចឹងបើសិនជាគាត់អត់យើងមនោចេតនាទៅប៉ុណ្្នឹងទៅបើគេកាន់ស្រោចច្បាស់រូបគេសាត់ពេលខ្លះអត់អត់ទល់ទៅគេខ្ញុំហ្នឹងដល់ពេលហើយយើងមកធ្វើបាបគេអញ្ចឹងមករេការភូតផលខត់ដឹងគេចាប់ដល់ពេលចាប់រេកឈើហូបបានឃើញឥឡូវដរឃើញអាសៃសៃណាទៀតដល់ឥឡូវវាខ្វះស្រួលដាក់ឈើថៃមកលើទៀតចាប់បាត់អំបិលមិនបាច់រកសិចឲ្យឃើញនេះឡមកមកឡានដែរនេះសិនថត់អាហ្នឹងទៅរេការទៅលើចាប់បាត់ហើយចាប់នឹងឈើថ្មីនេះឃើញមកឡមកនេះឈើថ្មីរបស់គេនេះអានេះឡមកនេះអានេះឈើថ្មីនេះនៅតែថត់អាហ្នឹងទៅរេការទៅលើចាប់បាត់ហើយអំបិលបាទនៅទៅជនវាជាចំណុចមួយដែលបងប្អូនវិជ្ជាជីវៈតែងតែស្ទឹងរងចាំបងប្អូនដែលតាមទស្សនាដែលកំពុងតែតាមទស្សនានឹងរងចាំមើលថាតើចំណាត់ការរបស់អាជ្ញាធរបាទចំណាត់ការរបស់រដ្ឋបាលព្រៃឈើខេត្តត្បូងឃ្មុំនឹងមានកម្លាំងប្របត្តិការចុះអត្តកម្មកិច្ចនៅក្នុងការស៊ើបអង្កេតទៅករណីនេះយ៉ាងណាពីព្រោះដែលយើងទទួលបានព័ត៌មានគឺម្ចាស់ឈើនឹងធ្វើការទៀមទាសំណងរដ្ឋវិធីនឹងការធ្វើប្តឹងផ្ដាល់ទៅខាងរដ្ឋបាលព្រៃឈើដែលការអនុវត្តនេះដែលគាត់មិនពេញចិត្តក្នុងការសកម្មភាពនៃការអនុវត្តមិនត្រឹមតែសកម្មភាពអភិក្នុងការអនុវត្តមិនបានគ្រប់ជ្រុងជ្រោយទេថែមទាំងដាក់បន្ទុកទាំងដែលការចុះនៅក្នុងអង្គហេតុដាក់បន្ទុកដោយមិនមានការឯកភាពមិនឲ្យមកចាប់ឈើត្រួតពិនិត្យរើទៅតែបាន 30% ដាក់ក្នុងរបាយការណ៍រហូតដល់ទៅឈើខុសច្បាប់ឈើថ្មីរហូតដល់តែ 50m សួរថាតើនេះជារបាយការណ៍ប្រកបដោយគតិយុត្តឬក៏របាយការណ៍ចេញពីចុងបិចឬក៏របាយការណ៍ចេញពីបបេមាត់ដែលមានអត្តន័យសម្រាប់គម្រាមឬក៏បងឬក៏ដាក់បន្ទុកសម្រាប់បងប្អូនជាបរិយាហើយយើងនឹងរងចាំតាមដានមើលបន្តថាតើការជួអត្តកកិច្ចរបស់រដ្ឋបាលព្រៃឈើនឹងធ្វើឲ្យបានសាក់មូនទៅតាមក្បួនខ្នាតឬយ៉ាងណាហើយយើងនឹងតាមដានមើលទៀតថាតើនៅទីតាំងនេះរដ្ឋបាលព្រៃឈើអនុញ្ញាតឲ្យអ្នកព័ត៌មានរួមជាមួយនឹង
អ្នកដែលជាងក្នុងការរើផ្ទះនេះមកពិនិត្យឈើនិងម្ចាស់ឈើបានចូលទៅមើលឈើថាតើឈើនេះពិតជាឈើរបស់គាត់ពិតប្រាកដដោយមានការបាត់បង់ឈើឬក៏ការបែកបាក់ឈើឬយ៉ាងណាពីព្រោះពួកក្រាមមកដល់ថ្ងៃពីម្សិលមិញនេះសប្ដាហ៍នេះគឺយើងឃើញថាកម្មករដែលគាត់ស៊ីឈ្នួលក្នុងការទម្លាក់ឈើរយុទ្ធជនមិនមែនទម្លាក់ឈើធម្មតាទ្រជនគឺលើកបោះតែម្ដងអញ្ចឹងបើសិនជាលើកបោះតែឈើរបស់គាត់ដងការខកខាត់ប្រមាណហើយយើងរងចាំការចោះធ្វើអត្តកកិច្ចរបស់រដ្ឋបាលខេត្តស្ទឹងត្រែងក្នុងការផ្ដល់ភាកកក្ដៅសម្រាប់គាត់ជាម្ចាស់ឈើនិងបងប្អូនប្រជាពលរដ្ឋប៉ុន្តែយើងមិនទាន់ដឹងថាតើបងប្អូនប្រជាពលរដ្ឋប្រមាណអ្នកទៀតទេដែលគាត់រងភាកអយុត្តិធម៌ដូចក្នុងករណីនេះដែលយើងធ្វើការផ្សាយផ្ទាល់ឱកាសនេះរាជការរបស់ខ្ញុំបាទពូក្ដាមតាក់តងទៅនឹងម្ចាស់ឈើដឹករថយន្តសុំច្បាប់អនុញ្ញាតមកសាងសង់ផ្ទះនៅទឹកដីនៃស្រុកអូរៀងអើទឹកដីនៃខេត្តត្បូងឃ្មុំដោយមានលិខិតអនុញ្ញាតពីភូមិឃុំរហូតដល់ការស្នើលិខិតអនុញ្ញាតទៅដល់រដ្ឋបាលព្រៃឈើក៏ដូចជាអនុញ្ញាតធោភៈពន់នៅទឹកដីខេត្តស្ទឹងត្រែងដើម្បីដឹកជញ្ជូនឈើផ្ទះឬក៏ឃ្លាំងយកមកសាងសង់នៅទីតាំងថ្មីដោយមានច្បាប់អនុញ្ញាតប៉ុន្តែបែរជាត្រូវមន្ត្រីរដ្ឋបាលព្រៃឈើចាប់ហើយមិនតែប៉ុណ្ណោះ